ជំរាបសួរលោកគ្រូខ្ញុំឆ្ងល់ថាព្រះសម្មាសម្ពុទ្ធសាងបារមីយូរណាស់មកហើយមិនពេលត្រាស់ដឹងហើយព្រះអង្គអត់ចង់សម្ដែងព្រះធម៌ទាល់តែព្រំមកអារាធនាសិនចុះបើសិនជាព្រះព្រំមិនអារាធនាតើព្រះពុទ្ធនឹងសម្ដែងធម៌ទេសូមលោកគ្រូជួយបកស្រាយផងអរគុណក៏ប៉ុន្តែសំណួរនេះខ្ញុំតាំងពីក្មេងមកខ្ញុំឮជាប្រចាំហើយគ្រូបាអាចារ្យធម្មអាចារ្យលោកម្ចាស់ច្រើនអង្គលោកតែងតែអធិប្បាយតែឥឡូវខ្ញុំអធិប្បាយដែរពីមុនមកខ្ញុំក៏ធ្លាប់ស្ដាប់ខ្ញុំក៏ធ្លាប់សង្ស័យប៉ុន្តែខ្ញុំស្ដាប់ជាប្រចាំលោកអធិប្បាយសម្ដែងជាប្រចាំណារហូតដល់ខ្ញុំបានសិក្សាអានផ្ទាល់រួមទាំងរឿងរ៉ាវដែលខ្ញុំប្រាថ្នាត្រាស់ដឹងខ្ល้ายទៅជាព្រះសម្មាសម្ពុទ្ធខ្ញុំទៅសិក្សារឿងរ៉ាវដើមហេតុនៃការសាងបារមីរបស់ព្រះបរមពោធិសត្វរហូតបានត្រាស់ដឹងខ្ល้ายទៅជាព្រះសម្មាសម្ពុទ្ធទើបខ្ញុំបានយល់សេចក្តីហើយក៏លែងឆ្ងល់តទៅទៀតហើយបើសិនជាយើងចង់បាត់ឆ្ងល់ណានៅពេលដែលមានកម្មវិធីធំណាមួយដូចជាប្រគំតន្ត្រី concert តារាល្បីណាប្រចាំប្រទេសលំដាប់ពិភពលោកដែលគេចូលមកសម្ដែងនៅកន្លែងណាមួយហើយយើងចូលទៅទិញសម្បុត្រនៅពេលដែលគេប្រកាសគេធ្វើទីផ្សារគេផ្សព្វផ្សាយយើងទៅទិញសម្បុត្រហើយដល់ថ្ងៃយើងចូលទៅមើលថាតារាល្បីម្នាក់ហ្នឹងតារាសម្ដែងម្នាក់ហ្នឹងតារាចម្រៀងម្នាក់ហ្នឹងដែលជាតារាចម្រៀងលំដាប់ពិភពលោកណាឧទាហរណ៍ថាគេចាត់កម្មវិធីមួយឆ្នាំមានតែម្ដងនោះទេតារាល្បីម្នាក់ហ្នឹងលំដាប់ពិភពលោកតែម្ដងមួយឆ្នាំចាត់តែម្ដងទេហើយយើងក៏ទៅទិញសម្បុត្រទៅឥឡូវមានអ្នកណាធ្លាប់ចូលទៅក្នុងកម្មវិធីធំៗដូចជាប្រគំតន្ត្រីឧទាហរណ៍ថាតារាប្រចាំប្រទេសខ្មែរយើងឧទាហរណ៍ចឹងណាឬក៏តារាប្រចាំប្រទេសកូរ៉េគេមកស្រុកខ្មែរឬក៏តារាលំដាប់ពិភពលោកឯគេល្បីយូរហើយឥឡូវនេះគេចាត់ concert នៅប្រទេសខ្មែរយើងនេះហើយយើងទៅទិញសម្បុត្រចូលរួមកម្មវិធីហ្នឹងមើលតាមធម្មតាគេនឹងប្រកាសមែនទេថាថ្ងៃទីប្រមាណហើយយើងចូលទៅក្នុងកម្មវិធីហ្នឹងសំណួរនោះគឺស្រាប់តែនៅសុកហ្នឹងអត់មានពិធីករអីមកនិយាយអត់មានមកប្រាប់អីទេសារសុកហ្នឹងតារាចម្រៀងម្នាក់ហ្នឹងឡើងទៅច្រៀងហើយចុះទៅវិញទៅបាត់មែនទេបាទអត់មានអ្នកណាមកប្រកាសអត់មានអ្នកណាមកប្រាប់នោះទេថាអូម្នាក់នេះគឺជាតារាដែលល្បីនៅសុកតារាល្បីហ្នឹងគឺឡើងដោយខ្លួនឯងអត់មានអ្នកណាហៅអត់មានអ្នកណាអញ្ជើញឡើងទៅច្រៀងទៅហើយតែបើចេញទៅពីឆាកទៅបាត់មានទេប្រហែលជាមិនមាននោះទេនៅពេលដែលគេប្រគំតន្ត្រីនីមួយធម្មតានៅពេលដែលគេចាត់កម្មវិធីប្រគំតន្ត្រីឬក៏កម្មវិធីណាមួយដែលគេលក់សម្បុត្រទីមួយគេត្រូវផ្សព្វផ្សាយសិនមែនទេបាទដើម្បីឲ្យមានមនុស្សចូលទៅទិញសម្បុត្រហ្នឹងមនុស្សឲ្យច្រើនកកកុញហើយគេធ្វើទីផ្សារផ្សព្វផ្សាយហ្នឹងមិនមែនពេលវេលាខ្លីណាកម្មវិធី concert ខ្លះពេលវេលាកន្លះឆ្នាំមុនមួយឆ្នាំមុនក៏មានដែរគេរៀប schedule ច្បាស់លាស់ដើម្បីធ្វើការលក់សម្បុត្រដូច្នេះនៅពេលដែលយើងទិញសម្បុត្រហ្នឹងហើយមិនដែរគេបញ្ជាក់ទីតាំងពេលវេលាច្បាស់លាស់យើងក៏ចូលទៅអង្គុយមុនមែនទេបាទយើងចូលទៅអង្គុយតាមកន្លែងតាមលេខរៀងកៅអីហ្នឹងច្បាស់លាស់អស់ហើយដើម្បីអីគឺដើម្បីរងចាំមើលតារាដ៏ល្បីម្នាក់នោះដែលយើងចង់ចូលទៅស្ដាប់ចង់ចូលទៅមើលហ្នឹងហើយនៅក្នុងកម្មវិធីមួយទាំងមូលហ្នឹងអ្នកណាជាអ្នកបកគោប្រកាសដើម្បីឲ្យយើងដឹងថាត្រៀមខ្លួនដើម្បីជួបជាមួយតារានោះបាទគឺពិធីករមែនទេអញ្ចឹងពិធីករនឹងមានបទបាបសំខាន់នៅក្នុងការឡើងនិយាយអត្ថាធិប្បាយប្រាប់ពីរឿងរ៉ាវនិងធ្វើការ edify បានថាលើកដំកើងនិយាយអំពីគុណសម្បត្តិដ៏ពិសេសរបស់តារាដ៏ល្បីម្នាក់នោះហើយនៅពេលវេលាដែលតារាម្នាក់នោះត្រៀមនៅក្នុងការឡើងគេត្រូវការប្រកាសមុនមែនទេបាទគេត្រូវការប្រកាសមុនដើម្បីឲ្យទស្សនិកជននឹងត្រៀមចិត្តហើយត្រៀមនឹងនៅក្នុងពេលវេលាដែលពិធីករកំពុងតែត្រៀមធ្វើការប្រកាសក៏ប៉ុន្តែបើសិនជាទូទៅពិធីករនឹងនិយាយពីរឿងរ៉ាវនេះប្រវត្តិអីផ្សេងតារាដ៏ល្បីម្នាក់នោះគេនៅចាំមែនទេនៅចាំអញ្ចឹងលោកចាប់ដើមមានគេហៅថាវិតុកកង្វល់ភាសាសាមញ្ញថាវិតុកកង្វល់កំពុងតែខ្វល់ខ្វាយថាត្រូវឡើងនៅពេលណាសម្ដែងនៅពេលណាដើម្បីឲ្យទស្សនិកជននឹងបានយល់ច្បាស់ស្គាល់ខ្លួនឲ្យច្បាស់គេហៅថាវិតុកកង្វល់កើតឡើងភាសានៅក្នុងបាលីហៅថាវិតកៈចាប់ដើមកង្វល់ហ្នឹងព្រោះឯទស្សនិកជនអត់ទាន់បានដឹងអត់ទាន់បានស្គាល់អត់ទាន់បានជាក់លាក់ថាពេលវេលាណាច្បាស់លាស់ដែលតារាម្នាក់ហ្នឹងនឹងឡើងជាក់លាក់លុះត្រាតែពិធីករនោះបញ្ជាក់ច្បាស់ថាបន្តិចទៀតនេះតារាចម្រៀងដ៏ល្បីល្បាញលំដាប់ពិភពលោកនឹងបង្ហាញខ្លួននៅលើឆាកអន្តរជាតិនេះសូមឲ្យទស្សនិកជនទាំងឡាយត្រៀមខ្លួនខ្ញុំឧទាហរណ៍អញ្ចឹងណាអញ្ចឹងមនុស្សទាំងឡាយគឺជាដើមត្រៀមខ្លួនណាអ្នកខ្លះហ្នឹងគូសវាយចិត្តកំពុងតែព្រឺរួមបាសរួមដល់ពេលពិធីករនឹងបញ្ជាក់ច្បាស់ហើយពុបទើបតារាដ៏ល្បីម្នាក់នោះឡើងឆាកប្រកាសខ្លួននៅក្នុងរូបបែបណាមួយយ៉ាងណាបើធៀបជាមួយនឹងតារាដ៏ល្បីលំដាប់ចក្រវាឡដូចជាព្រះអរហន្តសម្មាសម្ពុទ្ធដែលព្រះអង្គធ្វើការផ្សព្វផ្សាយបើយើងនិយាយដោយ concert ថាមានការលក់សម្បុត្រនោះរាប់អសង្ខ័យផែនដីមកហើយគ្រាន់តែព្រះអង្គប្រកាសលាន់វាចាប្រកាសប្រកាសប្រាប់មនុស្សទេវតាមាព្រំទាំងចក្រវាឡនេះនិងចក្រវាឡដទៃណាបើសិនជានិយាយអំពីបញ្ញាធិកៈដែលព្រះអង្គកសាងបារមីដែលព្រះអង្គអត់ចាំបាច់តុបតែងអីនោះទេប្រមូលតែមនុស្សដើម្បី
ត្រាស់ដឹងនៅក្នុងយុគសម័យព្រះអង្គផ្ទាល់ក៏9អសង្ខ័យផែនដីដែរសទ្ធាធិកៈ18អសង្ខ័យផែនដីវិរិយធិកៈដែលព្រះអង្គតុបតែងថានេះនៅក្នុងយុគសម័យព្រះអង្គនេះនៅពេលដែលព្រះអង្គត្រាស់ដឹងនៅក្នុងយុគសម័យព្រះអង្គសូមឲ្យមានហេតុការណ៍បែបណាមនុស្សបែបណាផែនដីនឹងយ៉ាងម៉េចមនុស្សអាយុប៉ុន្មានសាវកបែបណាព្រះអង្គត្រូវបកគោប្រកាសយ៉ាងតិចណាបាទយ៉ាងតិចនោះគឺ36អសង្ខ័យផែនដីហើយក្នុងមួយផែនដីដែលផែនដីយើងកើតឡើងតាំងនៅហើយឆេះត្រឡប់ទៅវិញណាមានអាយុកាលយូរអង្វែងមែនទែនដែលនៅក្នុងតម្រាព្រះអង្គលោកមានការឧបមាថាប្រៀបដូចជាដុំថ្មតាន់ផ្ទាំងសិលាតាន់ដ៏ក្រាស់ខ្មឹក4ជ្រុងមានកម្រាស់ឡើងលើ16គីឡូម៉ែត្រទទឹង16គីឡូម៉ែត្របណ្ដោយ16គីឡូម៉ែត្រជាថ្មតាន់ក្រាស់ខ្មឹកឥឡូវយើងសាកគិតទៅមើលសាកវាស់មើលភ្នំនៅលើពិភពលោកនេះអត់ទាន់មានភ្នំណាមួយកម្ពស់ដល់16គីឡូម៉ែត្រនោះទេចុះបើសិនជាមានយើងនិយាយថាភ្នំថ្មដែលមានកម្ពស់16គីឡូម៉ែត្រ4ជ្រុងក្រោយមកមានទេវតាដែលអាចហោះបានលោកបានយកស្បៃដែលស្ដើងលហៀកប្រៀបដូចជាផ្សែងវាទន់ជាងសម្លៃទៀតបាទន័យថាស្បៃហ្នឹងអារបៀបយើងនិយាយថាស្បៃដណ្ដប់ដែលវាទន់ល្មើយមែនទែនប៉ុន្តែវាស្ដើងលហៀកប្រៀបដូចជាផ្សែងហ្នឹងរៀងរាល់100ឆ្នាំទេវតាហ្នឹងយកផ្សែងអស់កាត់ភ្នំនឹងម្ដង100ឆ្នាំក្រោយអស់ម្ដងទៀត100ឆ្នាំក្រោយអស់ម្ដងទៀតគ្រាន់តែអស់កាត់ទេណាអត់មានជូតទេណាគ្រាន់តែយកស្បៃដ៏ស្ដើងលហៀកដូចជាផ្សែងហ្នឹងអស់កាត់100ឆ្នាំម្ដងអស់កាត់100ឆ្នាំម្ដងរហូតទាល់តែភ្នំថ្មដ៏តាន់នោះរៀបស្មើថេងតែម្ដងកម្ពស់16គីឡូម៉ែត្រគឺរៀបថេងតែម្ដងនឹងលោកឧបមាថាគឺអាយុកាលមួយផែនដីហើយឥឡូវយើងសាកគិតទៅមើលថាមួយផែនដីមិនដឹងថាយើងកើតចាស់ឈឺស្លាប់នឹងកើតប្រមាណលានប្រមាណកោដប្រមាណជាតិនោះទេហើយព្រះបរមពោធិសត្វកសាងបារមីប្រមូលសាវកឧទាហរណ៍វិរិយធិកៈហ្នឹង36អសង្ខ័យផែនដីអញ្ចឹងអាយុកាលមួយផែនដីយើងដឹងហ្មងឧបមាហ្នឹងហើយលោកឧបមាចំនួនអសង្ខ័យថែមទៀតពាក្យថាអសង្ខ័យគឺជាចំនួនដែលមិនអាចរាប់បានប៉ុន្តែបើសិនជាឲ្យឧបមាដោយបញ្ញារបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គឧបមាថាចំនួនមួយអសង្ខ័យប្រសិនបើយើងអាចរាប់ចំនួនគ្រាប់ទឹកភ្លៀងដែលភ្លៀងធ្លាក់មកពីលើអាកាសហ្នឹងទូទាំងចក្រវាលបញ្ញាណាទូទាំងចក្រវាលភ្លៀងពីលើអាកាសមកទូទាំងចក្រវាលឧទាហរណ៍ឥឡូវភ្លៀងមកឈុលទូទាំងប្រទេសកម្ពុជាចុះយើងអាចរាប់គ្រាប់ចំនួនទឹកភ្លៀងនឹងបានទេថាតើមានចំនួនប៉ុន្មានគ្រាប់នឹងគ្រាន់តែភ្លៀងនៅក្នុងប្រទេសកម្ពុជាណាចុះបើសិនជាភ្លៀងទូទាំងពិភពលោកភ្លៀងទូទាំងប្រទេសទាំងអស់នៅលើពិភពលោកនឹងអត់រាប់ភ្លៀងនៅលើមហាសមុទ្រទៀតហើយចុះបើសិនជាភ្លៀងទូទាំងចក្រវាលយើងសាកគិតទៅមើលថាបើសិនជាភ្លៀងទូទាំងចក្រវាលហ្នឹងភ្លៀងមួយថ្ងៃពេញយើងគិតថាមួយថ្ងៃពេញ24ម៉ោងយើងអាចរាប់គ្រាប់ចំនួនទឹកភ្លៀងនឹងបានទេមិនដឹងថាប្រមាណគ្រាប់ទៅជ្រុលណាស់ប៉ុន្តែលោកឧបមាថាមេឃភ្លៀងទូទាំងចក្រវាលទាំងយប់ទាំងថ្ងៃភ្លៀងរហូតជាប់គ្នាចំនួន3ឆ្នាំបច្ចុប្បន្នណាបាទភ្លៀងទាំងយប់ភ្លៀងទាំងថ្ងៃទូទាំងចក្រវាលចំនួន3ឆ្នាំបើសិនជាអាចភ្លៀងបែបហ្នឹងបានគឺនឹងលិចទូទាំងចក្រវាលហើយបើសិនជាអាចរាប់គ្រាប់ចំនួនទឹកភ្លៀងទាំងអស់ទូទាំងចក្រវាលហ្នឹង3ឆ្នាំនឹងបាននោះហើយគឺជាចំនួន1អសង្ខ័យហើយបើសិនជានៅក្នុងព្រះអត្តកថាលោកបានពោលថាឲ្យសរសេរលេខ1ថែម0ចំនួន140អញ្ចឹងគឺជាចំនួនពេលវេលាដ៏ច្រើនមហាសាលនឹងគ្រាន់តែចំនួន1អសង្ខ័យណាក៏ប៉ុន្តែព្រះបរមពោធិសត្វកសាងបារមីគ្រាន់តែបកគោប្រកាសប្រាប់មនុស្សទេវតាមានព្រមតែខ្ញុំប្រាថ្នាត្រាស់ជាព្រះសម្មាសម្ពុទ្ធបកគោប្រកាសប្រាប់គេឯងហ្នឹងនៅពេលនោះនឹងមានអ្នកដែលប្រាថ្នាតាមឯនេះសាងបារមីតាមអធិដ្ឋានតាមថាបើសិនជាលោកបានសម្រេចធម៌ខ្លាយទៅជាព្រះសម្មាសម្ពុទ្ធណាសូមឲ្យខ្ញុំបានសម្រេចធម៌នៅក្នុងយុគសម័យដែលលោកបានត្រាស់ដឹងផងចុះអញ្ចឹងព្រះបរមពោធិសត្វហ្នឹងលោកនឹងប្រមូលបកគោប្រកាសសឹងតែគ្រប់ជាតិនៅពេលដែលកើតមកហើយក្នុងមួយផែនដីមានការឧបមាហើយមែនទេគឺអាយុកាលយូរមិនដឹងថាកើតប្រមាណជាតិនោះទេហើយចំនួនផែនដីហ្នឹងមួយអសង្ខ័យយើងក៏រាប់ចំនួនហើយដែរមែនទេចុះបើសិនជាឥឡូវបញ្ញាធិកៈ9អសង្ខ័យផែនដីដូចជាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងនេះព្រះអង្គប្រកុកប្រកាសប្រាប់មនុស្សទេវតាមានព្រមថាលោកប្រាថ្នាត្រាស់ជាព្រះសម្មាសម្ពុទ្ធហ្នឹង9អសង្ខ័យផែនដីនៅពេលដែលមានសាវកដ៏ច្រើនល្មមគ្រប់គ្រាន់អស់ហើយព្រះអង្គទទួលការព្យាករត្រូវសាងបារមីចុះអនុវត្តធ្វើហ្នឹងដែលយកជីវិតជាដើមទុនដែលលោកមានការឧបមាថាជាតិកំណើតដែលព្រះអង្គបានកើតមកជាមនុស្សមានការចុះអនុវត្តធ្វើនៅក្នុងការសាងបារមីយកជីវិតជាដើមទុនថាលោកបានកើតមកនៅក្នុងភពផែនដីមែនទេច្រើនជាតិណាស់ហើយក៏ច្រើនផែនដីដែរគ្រាន់តែជីវិតដែលលោកសាងបារមីទៅលះបង់ជីវិតជាទានដើម្បីជួយអ្នកដទៃណាចំនួនជាតិដ៏ច្រើនមហាសាលបើសិនជាយកក្បាលរបស់លោកតម្រៀបគ្នាណាតម្រៀបក្បាលរបស់លោកថាវាខ្ពស់មានចំនួនខ្ពស់ជាងភ្នំព្រះសុមេរុទៅទៀត
ភ្នំព្រះសុណេរុឬក៏ភ្នំព្រះសម័យហ្នឹងជម្រៅចុះទៅក្រោម 84000 យោជក្នុងមួយយោជ16 គីឡូជម្រៅចុះទៅក្នុងបាតមហាសមុទ្រហ្នឹង 84000 យោជហើយកម្ពស់ឡើងទៅដល់លើហ្នឹង 84000 យោជទៀតអញ្ចឹងយើងគុណនឹង2ទៅគឺអញ្ចឹងបើសិនជាយើងគុណនឹង2ទៅគឺ 1,68000 យោជហើយបើសិនជាយើងយកមកគុណជាមួយនឹង16 គីឡូយើងនឹងទទួលបាន 2,688,000 គីឡូម៉ែត្រឥឡូវយើងសាកគិតមើលថាក្បាលរបស់មនុស្សយើងឥឡូវឧទាហរណ៍ថាក្បាលមនុស្សយើងមានកម្ពស់ប៉ុន្មានបាទប្រហែលជាមួយទឹកកន្លះ2ទឹកអស់យ៉ាងច្រើន2ទឹកចុះហើយយើងរាប់មកយកក្បាលតម្រៀបបន្តគ្នារហូតដល់ជាង 2 លានគីឡូម៉ែត្រតើមានចំនួនប្រមាណក្បាលយើងគិតថាក្បាលណាក៏ប៉ុន្តែព្រះអង្គឧបមាថាជីវិតដែលព្រះអង្គលះបង់ដើម្បីជួយអ្នកដទៃធ្វើជាទានគ្រាន់តែប្រមូលជាតិកំណើតដែលលោកជួយអ្នកដទៃលះបង់ជីវិតជាទានហ្នឹងក្បាលហ្នឹងមានកម្ពស់ខ្ពស់ជាងភ្នំព្រះសុណេរុទៅទៀតហើយបើសិនជាឲ្យឧបមាចំនួនគឺមានចំនួនច្រើនជាងផ្លែដូងទាំងអស់ទូទាំងចក្រវាលហ្នឹងឥឡូវយើងគិតមើលថាផ្លែដូងមួយដើមមានប្រមាណផ្លែហើយក្នុងមួយផ្ទះមានអ្នកខ្លះដាំដឹងថាប្រមាណដើមនោះទេហើយអ្នកខ្លះគិតជាចកាទៀតក្នុងមួយភូមិមួយឃុំមួយស្រុកមួយប្រទេសហើយទូទាំងពិភពលោកទៀតតើមានចំនួនដូងប្រមាណដើមហើយរាប់ផ្លែទៅថាចំនួនទាំងអស់ផ្លែដូងទាំងអស់ហ្នឹងមានចំនួនតិចតួចជាងក្បាលដែលព្រះបរមពោធិសត្វលះបង់ជីវិតដើម្បីជួយអ្នកដទៃទៅទៀតហើយបើសិនជាឲ្យរាប់ចំនួនគ្រាប់ភ្នែកដែលលោកខ្វេះភ្នែកដើម្បីជួយអ្នកដទៃឲ្យគេភ្លឺខ្លួនសុខចិត្តខ្វាក់នោះឲ្យរាប់ណាឲ្យរាប់ចំនួនជាតិហ្នឹងណាព្រោះជាតិមានច្រើនអញ្ចឹងឲ្យរាប់ទៅឲ្យរាប់គ្រាប់ផ្កាយទូទាំងចក្រវាលហ្នឹងតើមានផ្កាយចំនួនប្រមាណគ្រាប់ផ្កាយទាំងអស់ហ្នឹងមានចំនួនតិចតួចជាងគ្រាប់ភ្នែកដែលព្រះអង្គធ្លាប់បរិច្ចាគដើម្បីជួយអ្នកដទៃទៅទៀតព្រោះចំនួនជាតិវាច្រើនមែនតើអញ្ចឹងទម្រាំតែព្រះអង្គបានត្រាស់ដឹងខ្លាយទៅជាព្រះសម្មាសម្ពុទ្ធគឺជាការលំបាកដ៏ក្រៃលែងឥឡូវយើងចូលមកសាច់រឿងត្រឡប់ទៅវិញថានៅពេលដែលព្រះអង្គប្រកបប្រកាសប្រាប់មនុស្សទេវតាមាព្រំដើម្បីសាងបារមីក្នុងការត្រាស់ដឹងខ្លាយទៅជាព្រះសម្មាសម្ពុទ្ធនឹងមានអ្នកដែលប្រាថ្នាតាមមែនទេអ្នកដែលប្រាថ្នាតាមសាងបារមីតាមបើធៀបជាមួយអ្នកដែលទៅមើល concert ជាណាបាទគឺអ្នកដែលបានទៅទិញសវត្ថមែនទេណាអ្នកដែលបានចំណាយលុយទៅទិញសវត្ថអញ្ចឹងធៀបជាមួយអ្នកដែលសាងបារមីគឺអ្នកដែលសម្រេចចិត្តនៅក្នុងការមានសទ្ធាក្នុងការជឿតាមព្រមនៅក្នុងការប្រាថ្នាអធិដ្ឋានតាមអញ្ចឹងអ្នកដែលបានសម្រេចធម៌នៅក្នុងយុគសម័យព្រះសម្មាសម្ពុទ្ធណាគឺសុទ្ធតែអ្នកដែលធ្លាប់បានទិញសម្បត្តិនឹងយូរយារណាស់មកហើយរហូតទាល់តែគេប្រកបប្រកាសប្រាប់អស់ហើយតាំងពីពេលវេលាដែលព្រះបរមពោធិសត្វណាព្រះអង្គចុះមកសាងបារមីសត្តកមហាទាននៅក្នុងយុគសម័យព្រះវេស្សន្តរគឺផែនដូចក៏ក្រោកញាប់ញ័រមើលលោកធាតុអ្នកដែលគេទិញសម្បត្តិទាំងអង្គគេត្រៀមឲ្យអស់ហើយនៅពេលវេលាដែលព្រំទាំងឡាយចុះមកអារាធនាព្រះអង្គពិចារណាបញ្ចមហាវិលោកគណៈទេវតាសែនកោដ្ឋចក្រវាលមកអារាធនាដើម្បីឲ្យចុះមកបដិសន្ធិព្រះអង្គពិចារណាបញ្ចមហាវិលោកគណៈហ្នឹងអ្នកដែលធ្លាប់ទិញសម្បត្តិទាំងអស់គឺចុះមកចាប់កំណើតត្រៀមនៅក្នុងការចាំប្រៀបដូចជាអ្នកដែលមានសម្បត្តិឲ្យចូលទៅក្នុងរោងដើម្បីចាំមើលតារាដ៏ល្បីម្នាក់នោះណាអញ្ចឹងយ៉ាងណាអ្នកដែលត្រៀមនៅក្នុងការសម្រេចធម៌គឺចុះមកចុះពីតុសិតខ្លះចុះពីតោវតឹងខ្លះទេវតានៅក្នុងសែនកោដ្ឋចក្រវាលគេត្រៀមឲ្យអស់ហើយនៅក្នុងសែនកោដ្ឋចក្រវាលទាំងអស់ជាធម្មតាមិនមែនតែចក្រវាលយើងទេណាជាទូទៅគេហៅថាបកតិឬក៏ទូទៅមនុស្សសត្វទាំងឡាយទេវតាមាព្រំទាំងឡាយគេតែងតែបូជាព្រំដែលយើងធ្លាប់ទៅឮថាព្រំមាញ់ណាគឺគេបូជាព្រំគឺជាអ្នកដែលខ្ពង់ខ្ពស់បំផុតនៅក្នុងចក្រវាលព្រំហ្នឹងគឺតែងតែមានបទបាតសំខាន់នៅក្នុងចក្រវាលគ្រប់យុគគ្រប់សម័យយុគសម័យណាក៏គេស្គាល់ព្រំដែរគ្រប់យុគគ្រប់សម័យគ្រប់ផែនដីគ្រប់ចក្រវាលគឺមនុស្សទេវតាគឺគេស្គាល់ព្រំគឺជាកំពូលអ្នកដ៏អស្ចារ្យបំផុតនៅក្នុងចក្រវាលហើយបើសិនជាយើងធៀបជាមួយនឹងនៅក្នុង concert ណាអ្នកណាដែលសំខាន់ជាងគេដែលមានបទបាតសំខាន់ធ្វើឲ្យគេស្គាល់ពេលវេលាខ្លាំងបាទអ្នកដែលចូលទៅក្នុងទស្សនាស្គាល់ជាប្រចាំអ្នកណាគឺមិនស្គាល់ពិធីករគឺគេចាំមុខជាងគេហ្មងទស្សនិកជនទាំងអង្គគឺគេស្គាល់ពិធីករយ៉ាងណាសត្វលោកទាំងឡាយគឺគេស្គាល់ព្រំប្រៀបដូចជាពិធីករអញ្ចឹងយ៉ាងណាព្រំនឹងគឺនឹងចុះមកប្រកបប្រកាសមិនមែនតែពេលវេលាដែលព្រំមកអារាធនានៅក្នុងពេលវេលាដែលព្រះអង្គបានត្រាស់ដឹងហើយទេមែនទេគឺមកអារាធនាសែនកោដ្ឋចក្រវាលមិនមែនព្រំតែមួយអង្គទេណាព្រំសែនកោដ្ឋចក្រវាលហ្នឹងគឺដឹកនាំទេវតានៅក្នុងចក្រមាវជ្រៈសួរសែនកោដ្ឋចក្រវាលគ្រប់ទេវតាទាំងអស់នៅក្នុងសែនកោដ្ឋចក្រវាលព្រំទាំងអស់នៅក្នុងសែនកោដ្ឋចក្រវាលហ្នឹងមកដើម្បីធ្វើការអារាធនាដំបូងក្នុងពេលវេលាដែលអារាធនាឲ្យព្រះអង្គពិចារណានៅបញ្ចមហាវិលោកគណៈដើម្បីចុះមកបដិសន្ធិគឺចាប់កំណើតបញ្ជាក់ណាអារាធនាលើកទី1គឺតាំងពីពេលវេលាដែលព្រះអង្គនៅឯឋានសួគ៌ជាន់ទសិទ្ធគឺមុនពេលវេលា100,000 ឆ្នាំមុនមុនពេលវេលាត្រាស់ដឹងហ្នឹងគឺពេលវេលាព្រំទេវតាគឺអាយុវែងអញ្ចឹងគេប្រកបប្រកាសសែនកោដ្ឋចក្រវាលឲ្យទេវតាទាំងអស់ហ្នឹងគឺត្រៀមខ្លួន
ទាំងទេវតាទាំងព្រំទាំងឡាយអ្នកណាដែលមានបុណ្យបារមីធ្លាប់បានទិញសបុតមុនបានតែធ្លាប់ប្រាថ្នាពីមុនមកហ្នឹងគឺចុះមកចាប់កំណើតមុនឬអ្នកខ្លះទៀតគឺត្រៀមខ្លួនព្រួយ100,000ឆ្នាំសម្រាប់ព្រំមួយផ្លែតទេ100,000ឆ្នាំសម្រាប់ទេវតាជាន់ខ្ពស់តែមួយផ្លែតទេមានទេវតាខ្លាំងអាយុវែងគ្រាន់តែអារតនីឲ្យហើយគ្រាន់តែត្រៀមខ្លួនត្រូវចូលគាល់ប្រពុតហ្នឹងស្លៀកពាក់ខោអាវអីគ្រាន់តែត្រៀមខ្លួនគិតចុះគិតឡើងហ្នឹងប្រពុតប្រសូតតែយើងលឿនទៅខោអាវគ្រាន់តែត្រៀមខោអាវត្រៀមផ្កាម្ដងប្រពុតត្រាស់ដឹងគ្រាន់តែគិតវិចារណាហ្នឹងគឺពេលវេលាមនុស្សយើងហ្នឹងគឺកន្លងទៅហ្នឹងរាប់សិបឆ្នាំតែព្រំគេទៅត្រៀមខោអាវហ្នឹងទេវតាខ្លះទៅត្រៀមខ្លួនហ្នឹងអញ្ចឹងពិធីករគឺនឹងគេប្រកបប្រកាសឲ្យត្រៀមខ្លួនមុនចំនួន100,000ឆ្នាំហើយពិធីករមិនមែនម្នាក់ពីរនាក់ដូចនៅក្នុង concert ទេណាប៉ុន្តែនេះគឺជាតារាដ៏ល្បីលំដាប់ចក្រវាលសែនកោតចក្រវាលយូរមានម្ដងនោះទេគឺព្រះអរហន្តសម្មាសម្ពុទ្ធទម្រាំតែត្រាស់ដឹងម្ដងមានពេលវេលាខ្លះមួយអសង្ខ័យផែនដីមានត្រាស់ដឹងមួយអង្គហើយផែនដីយើងអស្ចារ្យណាស់មានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងនៅក្នុងតម្រាបញ្ជាក់ថាមានរហូតដល់5អង្គប៉ុន្តែត្រាស់ដឹងហើយ4អង្គយើងនៅទាន់ធម្មៈរបស់ព្រះសម្មាសម្ពុទ្ធសមណគោតមអញ្ចឹងយ៉ាងណានៅក្នុងពេលវេលាដែលមុនត្រាស់ដឹងគឺព្រំទាំងឡាយគេពិធីករគេបកគោប្រកាសសែនកោតចក្រវាលអស់ហើយរហូតដល់ពេលវេលាដែលព្រះអង្គបានត្រាស់ដឹងហ្នឹងណាមិនមែនព្រំតែមួយអង្គចុះមករតនីណាព្រំសែនកោតចក្រវាលទេវតាសែនកោតចក្រវាលចុះមកអរតនីក៏ប៉ុន្តែសហបតីព្រំគឺជាអ្នកដឹកនាំព្រំអនាគាមកដឹកនាំមានប្រធានមួយគឺមកដឹកនាំឥឡូវយើងសាកគិតទៅមើលនៅក្នុង concert ណាមួយដែលតារាល្បីម្នាក់ហ្នឹងពិធីករមានរាប់ម៉ឺននាក់ដើម្បីធ្វើការអញ្ជើញមានទេដូចមិនដែលមានទេមែនទេយ៉ាងច្រើនពិធីករពី3នាក់អស់ហើយ10នាក់ខ្ញុំគិតថាច្រើនបំផុតទេពិធីករដែលច្រើនដែលធ្វើកម្មវិធីដ៏ល្បីណាប៉ុន្តែនេះពិធីករនេះដឹកនាំពិធីករផ្សេងដែលគេចុះមកអរតនីសែនកោតចក្រវាលដើម្បីប្រកបប្រកាសថាតារាដ៏ល្បីលំដាប់ចក្រវាលត្រៀមហើយចិត្តឡើងឆាកហើយភាសាធម្មៈថាព្រះអង្គត្រៀមនឹងសម្ដែងធម៌ហើយតែពិតរឿងដើមគេដឹងហើយអស់ហើយដឹងតាំងពីពេលវេលាដែលព្រះអង្គចុះមកសាងបារមីសត្តកមហាទាននៅក្នុងយុគសម័យព្រះវេស្សន្តរដូចខ្ញុំអធិប្បាយមិញហើយគេដឹងហើយអស់ហើយដល់ពេលព្រំទាំងឡាយចុះមកអរតនីឲ្យមកប្រសូតទៀតត្រៀមខ្លួនអស់ដល់ពេលព្រះអង្គត្រាស់ដឹងហើយពុបមិនដែរគឺជាពេលវេលាដែលព្រះអង្គត្រូវសម្ដែងធម៌ក៏ប៉ុន្តែពេលវេលានេះអត់មានពិធីករមកអរតនីអញ្ចឹងព្រះអង្គចាប់ដើមគេហៅថាមានវិតកកង្វល់ប្រៀបដូចជាពិធីករនៅលើឆាកមែនទេឥឡូវហ្នឹងដល់ម៉ោងហើយប៉ុន្តែដូចអត់ទាន់ឃើញពិធីករប្រកាសឈ្មោះសោះអញ្ចឹងនៅក្នុងចិត្តមែនដែរមានការកង្វល់ថាត្រូវឡើងយ៉ាងម៉េចអញ្ចឹងយ៉ាងណាព្រះសម្មាសម្ពុទ្ធដូចគ្នានៅពេលដែលព្រះអង្គបានត្រាស់ដឹងហើយពុបព្រះអង្គបានសោយវិមុតសុខចំនួន49ថ្ងៃហើយនៅក្នុងពេលវេលាហ្នឹងអត់ទាន់ឃើញពិធីករមកអរតនីមែនទេគ្រាន់តែព្រះអង្គវិតកៈបានន័យថាវិតកកង្វល់ថាព្រះអង្គនឹងសម្ដែងធម៌បែបណានោះពិធីករក៏ដឹងភ្លាមតែម្ដងព្រោះដល់ម៉ោងដល់ពេលវេលាប្រៀបដូចជាគេគូសជួងពងនៅឯព្រំលោកសហបតីព្រំនឹងប្រៀបដូចជាគេទូងស្គរនៅក្នុងតិចណាអញ្ចឹងដឹងតែម្ដងនៅក្នុងសែនកោតចក្រវាលប្រៀបដូចជាគេទូងស្គរប្រកាសលងទូងប្រាប់ថាឥឡូវគឺដល់ម៉ោងណាចង់និយាយអញ្ចឹងណាអញ្ចឹងព្រំទាំងឡាយគេមិនមែនភ្លេចទេគេគ្រាន់តែឲ្យព្រះបរមពុរិស័ទត្រៀមខ្លួនឲ្យហើយប៉ុន្តែដល់ពេលឥឡូវហ្នឹងគឺព្រះអង្គបានត្រៀមខ្លួនហើយបានព្រះអង្គសោយវិមុតសុខហើយមែនទេអញ្ចឹងព្រំទាំងឡាយបានដឹកនាំទេវតាទាំងឡាយសែនកោតចក្រវាលមកអរតនីដើម្បីធ្វើការបើកលោកបើកចក្រវាលជាពិធីករនៅក្នុងការប្រកាសព្រោះអត់មានមនុស្សណាដែលអស្ចារ្យក្រៃលែងមានឫទ្ធិជាងព្រំនោះទេនៅក្នុងការនោះនៅក្នុងពេលវេលានោះគឺកំពូលតែម្ដងអ្នកដែលគេស្គាល់ថាអស្ចារ្យក្រៃលែងបំផុតគឺព្រំប្រៀបដូចជាទស្សនិកជនទាំងឡាយដែលចូលទៅមើល concert គ្មានអាណាដែលឥឡូវហ្នឹងគឺលោជាងពិធីករទៀតគឺមានតែពិធីករនៅលើឆាហ្នឹងគឺចេញមុខចេញមាត់ជាងគេតែម្ដងអញ្ចឹងយ៉ាងណាដូចគ្នាព្រំទាំងឡាយសែនកោតចក្រវាលដឹកនាំទេវតាមកអរតនីដើម្បីឲ្យព្រះសម្មាសម្ពុទ្ធសម្ដែងព្រះធម៌គ្រប់ព្រះសម្មាសម្ពុទ្ធទាំងអស់បញ្ញាណាបាទគឺគ្រប់ព្រះសម្មាសម្ពុទ្ធទាំងអស់មុនពេលវេលាត្រាស់ដឹងគឺដូចគ្នាទាំងអស់គឺត្រូវតែមានពិធីករមកអរតនីអញ្ចឹងយើងអត់ចាំបាច់ឆ្ងល់នោះទេថាទៅចូល concert ហើយមិនចាំបាច់មានពិធីករឡើងមកអធិប្បាយនិយាយអញ្ចឹងណាមានណាឆ្ងល់ទេថាចុះហេតុអីបានជាយើងមិនទៅទិញសវត្ថចូលទៅអង្គុយហើយនៅសុកថាតារាចម្រៀងតារាដ៏ល្បីនឹងឡើងឆាហើយទៅបាត់ទៅវិញអត់មានពិធីករមានទេថាអត់អាចទេទាល់តែមានពិធីករប្រកបប្រកាសប្រាប់ពេលវេលាជាក់លាក់ច្បាស់លាស់ហើយធ្វើការលើកដំកើងប្រកាសឲ្យល្បីនៅពេលនោះតារាល្បីម្នាក់នោះក៏នឹងឡើងឆាយ៉ាងណាព្រះសម្មាសម្ពុទ្ធគឺជាបុគ្គលដ៏អស្ចារ្យគឺជាតារាវាគ្មិនដ៏អស្ចារ្យបំផុតនៅក្នុងសែនកោតចក្រវាលមិនងាយមាននៅក្នុងការឡើងឆាគឺការត្រាស់ដឹងខ្លាយទៅជាព្រះសម្មាសម្ពុទ្ធនឹងឯង